បងប្អូន demo T70P ម្ដងនេះរៀងចម្លែកបន្តិចហើយដោយសារតែរហដងយើងធ្លាប់តែហោះដ្រូនហើយងើយមើលខាងលើប៉ុន្តែលើកនេះយើងបោះដ្រូនអោនមើលទៅខាងក្រោមវិញម្ដងដោយសារតែការបោះសាកល្បងជូនអតិថិជនម្ដងនេះគឺស្ថិតនៅក្នុងចំការទុរេនខេត្តរតនគិរីដែលនៅចន្លងភ្នំអញ្ចឹងយើងក៏បញ្ជាដ្រូននៅពីខាងលើចំការវិញដូច្នេះបងជាបច្ចេកទេសនិងបងម្ចាស់ចំការក៏ត្រូវឡើងនៅខាងលើដើម្បីមើលពីសមត្ថភាពនិងលំហូរទឹកដែលវាសាច់ទៅប៉ះជាមួយនឹងដើមទុរេនថាតើល្អប៉ុណ្ណាពាក់ព័ន្ធជាមួយនឹង T70P នេះយើងអាចដាក់ថ្នាំបាញ់បាន70លីត្រនិងធុងព្រក់បានដល់ទៅ70គីឡូបងប្អូនហើយមានអត្រាលំហូរក្បាលបាញ់បើក្បាលបាញ់2យើងអាចបាញ់បាន30លីត្រនៅក្នុង1នាទីហើយបើសិនជាបងប្អូនចង់ដាក់ក្បាលបាញ់4យើងអាចបាញ់បានអត្រាលំហូរ40លីត្រនៅក្នុង1នាទីដូច្នេះបន្ទាប់ពីបងម្ចាស់ចំការបានដឹងពីសមត្ថភាពគាត់ឈរមើលនៅនឹងជាក់ស្ដែងគាត់ឃើញផ្ទាល់គាត់ក៏សម្រេចចិត្តជ្រើសរើស T70P យកហុងស៊ុយភ្លាមហ្មងទៅពីក្រុមហ៊ុន HCC កត្តាសំខាន់ដែលធ្វើឲ្យគាត់សម្រេចចិត្តជ្រើសរើស T70P នោះគឺដោយសារតែគាត់ប្រាប់ថាគាត់ខ្វះកម្លាំងពលកម្មដោយសារនៅចំការមានគ្នាតែ4ទៅ5នាក់អីទេហើយគាត់ធ្លាប់ជួលបងប្អូនខាងជនជាតិមកបាញ់ថ្នាំដោយដៃម្ដងគឺពិបាកហើយការងារក៏យូរហើយក៏ចំណាយថវិកាគួរសមដែរដូច្នេះដើម្បីលុបបំបាត់បញ្ហាទាំងអស់នេះចោលគាត់ក៏បានសម្រេចចិត្តថាយក T70P មួយគ្រឿងហើយដើម្បីបាញ់លើចំការរបស់គាត់ជាមួយនឹងការជ្រើសរើសពីក្រុមហ៊ុន HCC យើងបើសិនជាពុកម៉ែបងប្អូនសម្រេចចិត្តថាចង់ឈៀវដ្រូនពីក្រុមហ៊ុន HCC គឺជាដៃគូដែលអាចទុកចិត្តបានពុកម៉ែបងប្អូនអាចមកស្វែងរកដ្រូនកសិកម្មជាច្រើន model និងគ្រឿងបន្លាស់គ្រប់ប្រភេទនៅទីនេះរាល់ពេលដែលអតិថិជនទិញដ្រូនពីក្រុមហ៊ុន HCC យើងបញ្ជូនជាបច្ចេកទេសទៅបង្រៀនផ្ទាល់ដើម្បីឲ្យអតិថិជនអាចប្រើប្រាស់បានយ៉ាងស្ទាត់ជំនាញក្រុមហ៊ុនមានសេវាកម្មក្រោយការលក់ដើម្បីជួយតាមដាននិងដោះស្រាយបញ្ហាដ្រូនជូនបងប្អូនបានគ្រប់ពេលបន្ទាប់ពីបងប្អូនទិញប្រើប្រាស់រួចរាល់ជាបច្ចេកទេសរបស់ HCC ត្រូវបានបណ្ដុះបណ្ដាលដោយរោងចក្រដើមតាមស្តង់ដារត្រឹមត្រូវនិងមានបទពិសោធន៍ជាង5ឆ្នាំដ្រូនទាំងអស់មានការធានាត្រឹមត្រូវចេញពីរោងចក្រនិងអនុញ្ញាតហោះហើរពីរដ្ឋាភិបាលក្រុមហ៊ុន HCC មានអាជ្ញាប័ណ្ណផ្លូវការចេញពីក្រុមហ៊ុន DJI លំដាប់ពិភពលោកហើយបើសិនជាពុកម៉ែបងប្អូនមានចម្ងល់ត្រូវការព័ត៌មានអីបន្ថែមអាចតាក់ទងមកក្រុមការងារផ្នែកលក់បានណាហើយក៏សូមអរគុណដែលជឿទុកចិត្តមកកាន់ក្រុមហ៊ុន HCC